នេះ ចង់ញ៉ាំបុកល្ហុងនៅហៅ corner មកនេះលើហ៎ចង់ផឹកកាហ្វេ corner មកនេះ លឺហ៎ចង់ញ៉ាំបុកល្ហុងនៅហៅ corner ហើយមកនេះអេអេអេទៅไปណាអេអេ កាន់មកកាន់អីគេប្រមូលហាគេតាមដែរអេថៃនោះ អេហើយខ្វះពេលប្រមូលមែនអត់ឃើញគេថតទេអីអត់របៀប ហេអត់របៀបមិនគេថតគេតាថៃនោះ នេះអញអត់បានឡើយអញយ៉ា ហើយយើងបើកផ្សេង corner នៅណា អញមកកាហ្វេ corner នៅអាយុ អើខ្ញុំមកហៅ corner នៅអាយុ អាយុអេទីតាមមួយគ្នាហាក់ដែរចូលគ្នាមកអេនៅជួយដល់ណាទីកាហ្វេ corner សាខាអាយុបើកស្អែកនេះបងប្អូនគ្នា corner សាខាអាយុក៏បានស្អែកដែរ ចា promotion នៅសាខា IU មាន3ថ្ងៃចាទិញ2ថែម L2 គឺបានកាបូបនេះមួយថ្ងៃទី1ក៏100ថ្ងៃទី2ក៏100ថ្ងៃទី3ក៏100ហើយនៅពេលដែលអស់កាបូបក៏ថែមជាមួយនឹងការីកៅទួយមកកំប៉ុងទៀតដែរ ហៅ corner មាន promotion ទេតែមកអត់ទាន់គេចាក់មានតុកអង្គុយ ឯពីរសជាតិវិញគឺឆ្ងាញ់ដោយសាខាមុនមុនអញ្ចឹង ជួបគ្នានៅកាហ្វេ corner និងហៅ corner សាខាអាយុកាហ្វេ corner និងហៅ corner សាខា IU បើកស្អែកណាចឹងអ្នកទាំងអស់គ្នាកុំភ្លេចមកហើយសម្រាប់ទីតាំងគឺនៅលើផ្លូវសែនសុកនៅជិតនឹងសាលា IU ហើយនៅជិតនឹងផ្សារទំនើបឡាគីហើយនៅទល់មុខនឹង Brand Collection បងប្អូនអ្នកនៅម្ដុំហ្នឹងប្រហែលជាស្គាល់ចាអញ្ចឹងកុំភ្លេចជួបគ្នាស្អែកទាំងអស់គ្នាណាbye bye យកប្តីគេវាស្រួលអញ្ចឹងរស់ស្រួលស៊ីឆ្ងាញ់បើកហាងឲ្យទៀតជាស្អីបើកហាងអត់បានទេ ប្តីអញនៅណាហ៎ អើយមកខ្ញុំមិនដឹងប្តីមកអញនៅណាមក ដកប្តីថ្ងៃហ្នឹងអាថោកទៀតអាឆ្កែទៀតបាបា ថ្ងៃមិនអាចចូល អាថោកទៀតអាថោកទៀតហេកាន់វត្តខ្ញុំមិនបានច្រឡឹងឲ្យថោកតែមួយទាំងពីរស្អីក៏ថោកផងថោកដល់មកកោមិនហៅផងដល់ប្រហែលអញប្រពន្ធដើមអញបាយតាមស្រីអញបាយតាមផង សម្រួលអារម្មណ៍អ្នកទាំងអស់គ្នាកាហ្វេ corner និងហៅ corner សាខា IU បើកលក់ស្អែកណាអ្នកទាំងអស់គ្នាអញ្ចឹងកុំភ្លេចអញ្ជើញមកសម្រាប់កាហ្វេ corner គឺមាន promotion ទិញ2ថែមជូនកាបូបមួយហើយបន្តវិច័យកាបូបអស់គឺនឹងមាន promotion ទិញ2ថែម1ចំពោះហៅ corner ក៏បើកលក់ស្អែកដែរចាអញ្ចឹងកុំភ្លេចមកអ្នកនៅម្ដុំ IU ហ្នឹងជួបគ្នាថ្ងៃស្អែកចា នេះគឺជាទីតាំងកាហ្វេ corner និងហៅ corner សាខា IU និយាយទៅនៅលើផ្លូវសែនសុកនោះបើអ្នកទាំងអស់គ្នាមើលទៅខាងនោះណាកាមេរ៉ាទៅលឿនខាងនោះគឺសាលាពេទ្យ IU ហើយខាងនោះសាលាគីនិយាយទៅកាហ្វេ corner និងហៅ corner របស់យើងនៅទល់មុខមួយ brand collection តែម្ដងចាអញ្ចឹងជួបគ្នាស្អែកមួយអ្នកទាំងអស់គ្នាចាមនុស្សឆ្វេងដល់ហល់ corner ចាបុកកពេញនិយាយជាមួយក្តាមព្រាយមានក្តាម កំឡងម៉េច ចាខែនឹងចូលដល់ខែពីរទៀតហើយអញ្ចឹងចាំការហល់ corner ចេញមនុស្សថ្មីមួយលើអូយខ្ញុំនិយាយបែបខ្ញុំចាហាអ្នកទាំងអស់គ្នាចំណងតាមចៅ អឺ មានតែគេមានអីនេះ អឺ អូយឲ្យក្តាមប្រាយយើងអូយគឺថាមីបុកពេញនិយាយដាក់មួយក្តាមប្រាយគឺឆ្ងាញ់ហ្មង ឈ្ងុយហ្មងណានេះមកពេញរាជនេះ ឆ្ងាញ់ហ្មងណា អឺ សំខាន់គឺជាតិសាហាវអ្នកទាំងអស់គ្នាជាមួយនឹងគ្រឿងទឹកហប់យើងហ្នឹងហើយសំខាន់ក្តាមប្រាយនេះនេះសិតតែខ្លាញ់ហ្មងអូយ ឡើងលឿងហ្មងណា ចាក្តាមប្រាយយើងប្រើក្តាមផ្សេងចឹងខ្លាញ់គឺថាណែនក្តាមហ្មងអូយនេះអូយយើងដាក់ផ្ទាប់ជាមកពីក្តាមអូ អូ យ យនងម៉េះ អូយសំខាន់ទឹកហប់យើង ក្តាមអូយខ្លាញ់ឡើងលឿងហ្មងណាអឺអឺអូយមកគ្រាប់ពេញរាជណា អូយអូយតំណខ្លាំងមែនតើហ្មងអ្នកទាំងអស់គ្នា ត្រូវណាអឺអឺ មនុស្សបុកពេញរៀនដែលជាមនុស្សថ្មីបោះ corner ហ្នឹងមិនមែនមានតែក្តាមប្រៃអ្នកទាំងអស់នេះចង់កំងសាច់ក្តាមសេះឬមួយក៏ប៉ាតេឬមួយក៏សាម៉ុនអីផ្សេងយើងអាចដាក់ឲ្យបានដែរចាហើយយើងចូលមនុស្សរបស់យើងមួយទៀតអានេះមនុស្សចាស់ហើយប៉ុន្តែនៅតែលក់ដាច់លក់ដាច់ខ្លាំងមែនតើហ្មងពីបុករហូតបានចេះតែឆ្អាតហ្នឹងណា អូយយើងចាប់តែឆ្អើឡើងទៅមកបងប្អូនអើយគួយញ៉ោមនេះអឺអឺត្រូវណាអឺអឺអឺ ជាពិសេសបងប្អូនដែលគាត់មើលឲ្យចង់សាកជាមួយនឹងមនុស្សថ្មីបុកពេញរៀនអាចមកញ៉ាំនៅ Hall Corner ទូកបានចាបងប្អូននៅចិត្តហ្នឹងអាចកំងតាម app ក៏បានអីក៏បានដែរមនុស្សចាស់មនុស្សថ្មីទៅគ្រប់មុខឲ្យទៅបុកកំងប្រទេសប្រហែលគាត់ក៏បានដែរសាខាទី1នៅសវណ្ណាសាខាទី2នៅផ្លូវ360សាខាទី3នៅទូកនិងសាខាទី4នៅសៀមរាបអ្នកទាំងអស់នេះនៅចិត្តសាខាមួយណាអាចកំងតាមសាខាមួយហ្នឹងក៏បានមកញ៉ាំដល់ទីតាំងក៏បានដែរបើកពីម៉ោង2រហូតដល់ម៉ោង9យប់ចាអូឆ្ងាញ់ខ្លាំងណាស់។